នេះគឺជាសកម្មភាពរបស់ខ្ញុំរយៈពេលមួយថ្ងៃទៅចំការដើម្បីជីកមេអំពិលព្រៃឬក៏ហៅថាមេខ្ញងហើយនេះបងគាត់កំពុងតែជីកលូកខ្វេះលូកខ្វេះនៅក្នុងរុនណាបាទព្រោះអាហ្នឹងវានៅក្នុងដីពេលថ្ងៃអញ្ចឹងប៉ុន្តែនៅពេលដែលយប់ប្រលប់អញ្ចឹងវានឹងឡើងស៊ីស្លឹកឈើពិសេសគឺស្លឹកស្វាយចន្ទីហ្នឹងតែប៉ុណ្ណោះហើយនេះបងគាត់កំពុងតែរើសម្រាស់ហើយគាត់ប្រទះឃើញរុនហើយបាទ ចឹងគាត់កំពុងតែជីកចាំមើលថាវាបានច្រើនតណាពូពូពួកហ្នឹងពីច្រើនមករុនមករុនវាបាន4 10 20ក្បាលដែរបាទដូចរុននេះចឹងបានចិត្ត5 10ក្បាលដែរបាទច្រើនវានៅច្រើនណាបាទអានេះពេលភ្លៀងហើយភ្លៀងហើយគឺវាសម្បូរហ្មងជាពិសេសអារដូវរដូវវស្សានេះតែម្ដងបាទនេះបើឃើញវាឃើញស្រាប់ហើយបាទមកច្រើនមែនទែន រសជាតិវាយើងអត់ផ្លែងបានទេអានេះវាឆ្ងាញ់ដែរឆ្ងាញ់ខ្លាំងហ្មងបើតម្លៃលើទីផ្សារក៏វាមិនជាធូរថ្លៃអីប្រហែលដែរព្រោះវារៀនពិបាករក តែខ្ញុំជីកអី តែសម្រាប់អ្នកតាមចការជនបទអីនេះស្រួលរកទេបាទអ្នកដែលពិបាករកហ្នឹងគឺអ្នកនៅភ្នំពេញឬតាម បែក ទីរួមខេត្តអីហ្នឹងព្រោះវាអត់មានចការ បន្តិចពួងទៀត នេះរយៈពេលកន្លះថ្ងៃពេញបាទខ្ញុំចេញដំណើរតាំងពីព្រឹកទៅហើយតម្រាំបានមកដល់ផ្ទះវិញម៉ោង4ជាងបាទម៉ោង4 មិនចង់ដល់ក ចាំមើលថាលទ្ធផលរយៈពេលកន្លះថ្ងៃមួយថ្ងៃពេញហ្នឹងថាវា អ៊ីតុំឡើងឈឺហើយ បានប្រមាណព្រោះអានេះយើងដើរវិលចុះវិលឡើងពេញចការដែរទេគឺមានកូនតូចមានអី ឈឺ ដែលគាត់ នេះមិនគាត់អត់កើ នៅមើលចការហ្នឹងបាទនេះបាទនេះរុនមួយទៀតហើយអឺអឺសត្វពួកហ្នឹងវាភាគច្រើនវានៅទៅតាមគល់ឈើតូចតូចដែលមានស្លឹកអីចឹងណាព្រោះពេលដែលល្ងាចល្ងាចហ្នឹងវានឹងឡើងចេញមកស៊ីស្លឹកឈើឬក៏វាពពាក់ពពូនគ្នាច្រើនបាទ ខ្ញុំអត់បានថតអាសកម្មភាពពេលយប់ទេបាទពេលយប់ពួកអត់បានរកគាត់ថាអ្នកនៅក្នុងតំបន់ហ្នឹងគេប្រាប់ថាអញ្ចឹងដែរបាទនេះអានេះកន្លះកដុកមែនបាទមើលវាញ៉ៃណាស់ម្ដងនេះអានេះលទ្ធផលបងប្អូនយកមកលាងយើងយកមកលាងដីពោវាមានផុកមានអីដែរ ក៏មានដុំវាហ៎ បាទបានមកកធុងហ្នឹងបាទវាប្រឹក5គីឡូជាងដែរបាទហើយមានច្រើនទៀតប៉ុន្តែយើងដាក់នៅធុងផ្សេងបាទឲ្យថតថាដបនេះក៏មួយបាទអរគុណបាទនេះ